ហើយអាកន្លែងដែលបញ្ហាកើតឡើងពីម្សិលនេះជាទីកន្លែងដែលឆ្នាំ2009ខ្ញុំទៅកន្លែងនោះហេតុអីបានជាទៅដីគេពីដើមវាមានសាលាមួយតែសាលានោះវាឆេះហើយខ្ញុំទៅអង្គុយកន្លែងហ្នឹងអញ្ចឹងបានខ្ញុំមិនអស់ចិត្តណាហេតុអីបានទាហានរបស់យើងត្រូវស្លាប់នៅកន្លែងហ្នឹងកន្លែងនេះខ្ញុំទៅអង្គុយនៅកន្លែងនោះខ្ញុំមិនមែនជានាយករដ្ឋមន្ត្រីអង្គុយតែក្នុងម៉ាស៊ីនត្រជាក់ទេនាយករដ្ឋមន្ត្រីរូបនេះអង្គុយក្នុងម៉ាស៊ីនត្រជាក់បានតិចណាស់បើប្រៀបធៀបជាមួយនឹងធ្វើសកម្មខាងក្រៅមិនថាលើផ្នែកអីទេប៉ុន្តែបើក្នុងវិស័យយោធាតាំងពីធ្វើនាយករដ្ឋមន្ត្រីតាំងពីសង្គ្រាមនៅឆាប់ឆេះក្នុងប្រទេសខ្លួនឯងឃើញរូបភាពជាច្រើនមិនមែនជារូបភាពបង្ហាញអំពីការទៅថតបែបថតភាពយន្តនេះហើយពេលដែលមានបញ្ហាសភាពការព្រំដែនខ្ញុំទៅព្រំដែនខ្ញុំឡើងប្រាសាទព្រះវិហារខ្ញុំឡើងប្រាសាទព្រះវិហារខ្ញុំទៅដល់មុំ3ទៅដល់កន្លែងដែលខ្ញុំដែលផ្ទុះអាវុធពីម្សិលខ្ញុំទៅនោះ